ស់នេះវើយចូលចិត្តខមមិនមកតែតែស្គរស្គរណាស់វើយសាំណាស់ពោះនេះវើយកុំតែតែស្គរស្គរណាស់មើលអញសួរឲ្យតិចមើលពួកឯងចូលចិត្តខមមិនមកតែតែស្គរស្គរម៉ាអាណាជួលឯងមកគេឲ្យឯងម៉ាណាមិនក៏ឯងខំម៉ាកុំតែតែស្គរស្គរណាស់កុំតែតែស្គរស្គរណាស់យីពួកនេះវើយសាំណាសាំណាកុំតែតែស្គរស្គរណាស់អ្នកលេង Facebook អ្នកលេង Facebook ទាំងចាស់ទាំងក្មេងអ្នកលេង Facebookទាំងចាស់ទាំងក្មេងកុំលុបអង្វែងក្នុងឡែកសៀឡែកសៀកុំតែតែស្គរស្គរណាស់ស្លាប់ខ្ញុំមកចប់ប្រយហ្វេនមួយចំនួនអត់ដឹងខ្យល់អីសោះដឹងតែលហើយចេះតែឡែកហើយនឹងសៀអត់ចេះមើលព័ត៌មានណាពិតព័ត៌មានណាមិនពិតពុតជាមនុស្សប្រភេទខ្ចៅតាមខ្ចល់ខ្វល់តាមរលកមែនចឹងបានចូលចិត្តខមមិនមករបៀបតែតែស្គរស្គរតែតែស្គរស្គរអត់ដឹងខ្ចល់អីដឹងតែលហើយចប់ប្រតែលេង Facebook ទាំងចាស់ទាំងក្មេងគប់វិញក្នុងឡែកសៀឡែកសៀ 1K គេហៅ 1,000 2K គេហៅ 2,000 3K គេហៅ 3,000 4K គេហៅ 4,000 5K គេហៅ 5,000 ពងទាស្តីមពងមន់សេមន់ស្តីសេទីកជួយមន់ឆាញ់ជាកជួយទីពេលខែលងាម៉ែវាកំអាលឬទូរស័ព្ទវិជ្ជាតែអេរឺទូរស័ព្ទវិជ្ជាតែអេរឺទូរស័ព្ទវិជ្ជាតែអេរឺអើបងមិនអៀររើល្មិចបងមួយថ្ងៃមួយថ្ងៃអញអត់ដឹងខ្យល់ទេផងអញគិតតែចុចឡែកចុចសែអញចេះតែខមមិនតាមគេតែតែស្គរស្គរតែតែស្គរស្គរអញដឹងតែតែតែស្គរស្គរតាមគេទូសាប់អញខូចមកអៀររើបាទអ៊ីគួរអននេះវើយចូលចិត្តកុំមិនមកតែតែស្គរស្គរណាស់វើយសាំណាស់ពោះនេះវើយកុំតែតែស្គរស្គរណាស់មើលអញសួរឲ្យតិចមើលពួកឯងចូលចិត្តកុំមិនមកតែតែស្គរស្គរម៉ាអាណាជួលឯងមកគេឲ្យឯងម៉ាណាមិនក៏ឯងខំម៉ាកុំតែតែស្គរស្គរណាស់កុំតែតែស្គរស្គរណាស់យីពួកនេះវើយសាំណាសាំណាកុំតែតែស្គរស្គរណាស់អ្នកលេង Facebook អ្នកលេង Facebook ទាំងចាស់ទាំងក្មេងអ្នកលេង Facebook ទាំងចាស់ទាំងក្មេងកុំលុបអង្វែងក្នុងឡែកសៀឡែកសៀកុំតែតែស្គរស្គរណាស់
្លាប់ខ្ញុំអើចប់ប្រយហ្វេនមួយចំនួនអត់ដឹងខ្យល់អីសោះដឹងតែលហើយចេះតែឡែកហើយនឹងសែអត់ចេះមើលព័ត៌មានណាពិតព័ត៌មានណាមិនពិតពិតជាមនុស្សប្រភេទខ្ចៅតាមខ្យល់ខ្វល់តាមរលកមែនចឹងបានចូលចិត្តខមមិនមករបៀបតែតែស្កស្កតែតែស្កស្កអត់ដឹងខ្យល់អីដឹងតែលហើយចប់ប្រតែលេង Facebook ទាំងចាស់ទាំងក្មេងគ្រប់គ្រប់វងវែងក្នុង Like Share Like Share 1K គេហៅ 1,000 2K គេហៅ 2,000 3K គេហៅ 3,000 4K គេហៅ 4,000 5K គេហៅ 5,000 ពងទាស្តៀងទៅពងមន់សេមន់ស្តៀងទៅសេទីកញ្ជួយមន់ឆាស់ជាងកញ្ជួយទាពេលខែលងាមិនវាសំអាងទូរស័ព្ទវិជ្ជាតែអេរទូរស័ព្ទវិជ្ជាតែអេរទូរស័ព្ទវិជ្ជាតែអេរអើបើមិនអេរល្មិចបើមួយថ្ងៃមួយថ្ងៃអញអត់ដឹងខ្យល់ទេផងអញគិតតែចុចឡែកចុចសែអញចេះតែខមមិនតាមគេតែតែស្កស្កតែតែស្កស្កអញដឹងតែតែតែស្កស្កតាមគេទូសັດអញខូចមកអេរឺបាទអ៊ីពួកអស់នេះវើយចូលចិត្តខមមិនមកតែតែស្កស្កណាស់វើយសាមណាស់ពួកអស់នេះវើយគំតែតែស្កស្កណាស់មើលអញសួរឲ្យតិចមើលពួកឯងចូលចិត្តកមមិនមកតែតែស្កស្កម៉ាអាណាជួលឲ្យមកគេឲ្យឯងម៉ាណាមិនគួរឲ្យខំម៉ាគំតែតែស្កស្កណាស់គំតែតែស្កស្កណាស់យីពួកអស់នេះវើយសាមណាសាមណាណាអ្នកលេង Facebook អ្នកលេង Facebook ទាំងចាស់ទាំងក្មេងអ្នកលេង Facebook ទាំងចាស់ទាំងក្មេងគំលុបពងវែងក្នុង Like Share Like Share គំតែតែស្កស្កណាស្លាប់ខ្ញុំអើចប់ប្រយហ្វេនមួយចំនួនអត់ដឹងខ្យល់អីសោះដឹងតែលហើយចេះតែឡែកហើយនឹងសែអត់ចេះមើលព័ត៌មានណាពិតព័ត៌មានណាមិនពិតពិតជាមនុស្សប្រភេទខ្ចៅតាមខ្យល់ខ្វល់តាមរលកមែនចឹងបានចូលចិត្តខមមិនមករបៀបតែតែស្កស្កតែតែស្កស្កអត់ដឹងខ្យល់អីដឹងតែលហើយចប់ប្រអ្នកលេង Facebook ទាំងចាស់ទាំងក្មេងគ្រប់គ្រប់វងវែងក្នុង Like Share Like Share 1K គេហៅ 1,000 2K គេហៅ 2,000 3K គេហៅ 3,000 4K គេហៅ 4,000 5K គេហៅ 5,000 ពងទាស្តៀងទៅពងមន់សេមន់ស្តៀងទៅសេទី
ជួយមន់ឆាជាកជួយទាពេលខែលងាម៉ែវាកំអាលើទូរស័ព្ទវាចេះតែអេរឺទូរស័ព្ទវាចេះតែអេរឺទូរស័ព្ទវាចេះតែអេរឺអើបងមិនអេរឺល្មិចបងមួយថ្ងៃមួយថ្ងៃអញអត់ដឹងខ្យល់ទេផងអញគិតតែចុចឡែកចុចសែអញចេះតែខមមិនតាមគេតែតែស្កស្កតែតែស្កស្កអញដឹងតែតែតែស្កស្កតាមគេទូសັດអញខូចមកអេរឺបាទអីពួកអស់នេះវើយចូលចិត្តខមមិនមកតែតែស្កស្កណាស់វើយសាមណាស់ពួកអស់នេះវើយកុំតែតែស្កស្កណាស់មើលអញសួរឲ្យតិចមើលពួកឯងចូលចិត្តខមមិនមកតែតែស្កស្កម៉ាអាណាជួលឲ្យមកគេឲ្យឯងម៉ាណាមិនគួរឲ្យខំម៉ាកុំតែតែស្កស្កណាស់កុំតែតែស្កស្កណាស់អីពួកអស់នេះវើយសាមណាស់កុំតែតែស្កស្កណាស់អ្នកលេង Facebook អ្នកលេង Facebook ទាំងចាស់ទាំងក្មេងអ្នកលេង Facebook ទាំងចាស់ទាំងក្មេងកុំលុបបងវិញក្នុង Like Share Like Share កុំតែតែស្កក៏ណាស្លាប់ខ្ញុំមកចប់ប្រយហ្វេនមួយចំនួនអត់ដឹងខ្យល់អីសោះដឹងតែលហើយចេះតែឡែកហើយនឹងសែអត់ចេះមើលព័ត៌មានណាពិតព័ត៌មានណាមិនពិតពិតជាមនុស្សប្រភេទខ្ចើកតាមខ្យល់ខ្វល់តាមរលកមែនចឹងបានចូលចិត្តខមមិនមករបៀបតែតែស្កស្កតែតែស្កស្កអត់ដឹងខ្យល់ហើយដឹងតែលហើយចប់ប្រតែលេង Facebook ទាំងចាស់ទាំងក្មេងគ្រប់គ្រប់ពងវែងក្នុង Like Share Like Share 1K គេហៅ 1,000 2K គេហៅ 2,0003K គេហៅ 3,000 4K គេហៅ 4,000 5K គេហៅ 5,000 ពងទាស្តៀងទៅពងមន់សេមន់ស្តៀងទៅសេទីកជួយមន់ឆាជាកជួយទីពេលខែលងាម៉ែវាកំអាលើទូរស័ព្ទវាចេះតែអេរឺទូរស័ព្ទវាចេះតែអេរឺទូរស័ព្ទវាចេះតែអេរឺអើបងមិនអេរឺល្មិចបងមួយថ្ងៃមួយថ្ងៃអញអត់ដឹងខ្យល់ទេផងអញគិតតែចុចឡែកចុចសែអញចេះតែខមមិនតាមគេតែតែស្កស្កតែតែស្កស្កអញដឹងតែតែតែស្កស្កតាមគេទូសັດអញខូចមកអេរឺបាទអីពួកអស់នេះវើយចូលចិត្តខមមិនមកតែតែស្កស្កណាស់វើយសាមណាស់ពួកអស់នេះវើយកុំតែតែស្កស្កណាស់មើលអញសួរឲ្យតិចមើលពួកឯងចូលចិត្តខមមិនមកតែតែស្កស្កម៉ាអាណាជួលឲ្យមកគេឲ្យឲ្យម៉ាណាមិនគួរឲ្យខំម៉ាកុំតែតែស្កស្កណាស់
កុំតែតែស្គរស្គរណាយីពួកអនីវើយសាំណាសាំណាកុំតែតែស្គរស្គរណាអ្នកលេង Facebook អ្នកលេង Facebook ទាំងចាស់ទាំងក្មេងអ្នកលេង Facebook ទាំងចាស់ទាំងក្មេងកុំលុបបងវិញក្នុង Like Share Like Share កុំតែតែស្គរស្គរណាស្លាប់ខ្ញុំមកចប់ប្រយ Fan មួយចំនួនអត់ដឹងខ្យល់អីសោះដឹងតែលហើយចេះតែ Like ហើយនឹង Share អត់ចេះមើលព័ត៌មានណាពិតព័ត៌មានណាមិនពិតពិតជាមនុស្សប្រភេទចោកតាមខ្យល់ខ្វល់តាមរលកមែនចឹងបានចូលចិត្តខមមិនមករបៀបតែតែស្កស្កតែតែស្កស្កអត់ដឹងខ្យល់ហើយដឹងតែលហើយចប់ប្រអ្នកលេង Facebook ទាំងចាស់ទាំងក្មេងគ្រប់លុបបងវិញក្នុង Like Share Like Share 1K គេហៅ 1,000 2K គេហៅ 2,000 3K គេហៅ 3,000 4K គេហៅ 4,000 5K គេហៅ 5,000 ពងទាស្តៀងទៅពងមន់សេមន់ស្តៀងទៅសេទីកញ្ជួយមន់ឆាច់ជាងកញ្ជួយទាពេលខែលងាម៉ែវាកំអាលើទូរស័ព្ទវិជ្ជាតអេរទូរស័ព្ទវិជ្ជាតអេរទូរស័ព្ទវិជ្ជាតអេរអើបើមិនអេរល្មិចបើមួយថ្ងៃមួយថ្ងៃអញអត់ដឹងខ្យល់ទេផងអញគិតតែចុច like ចុច share អញចេះតែ comment តាមគេតែតែស្កស្កតែតែស្កស្កអញដឹងតែតែស្កស្កតាមគេទូរស័ព្ទអញខូចមកអេរបាទ